បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាលីមីតបន្តទៀតនេះលីមីតដូចក្នុងរោគនេះលីមីតអិចខតរោគបងអណន់នៃអនុគមនេះប៉ុណ្ណេះគឺនេះឬការ៉េនៃអិចបូកមានជាប់ឬការ៉េមួយទៀតពីក្រោមទៀតបូកឬការ៉េនៃអិចទៀតអញ្ចឹងហ៎អញ្ចឹងឬការ៉េ2 3តង់អញ្ចឹងអិចនេះវានៅជាប់ឬការ៉េ3 4តង់ហ្នឹងឃើញហ៎នេះដើម្បីគណនាលីមីតបានយើងត្រូវមកយើងត្រូវដឹងថាលីមីតហ្នឹងមានរៀងមិនកំណត់ឬក៏ជុះទៅឃើញចម្លើយហើយបើសិនជារៀងមិនកំណត់តើវាចូលក្នុងទម្រង់មួយណាគឺ0លើ0ឬក៏អណ្ណនលើអណ្ណនឬក៏បូកអណ្ណនដកអណ្ណនអញ្ចឹងហ៎ហើយមួយទៀតដើម្បីគណនាបានមួយទៀតគឺយើងដឹងថានេះលីមីតនេះ x ខិតទៅចិត្តអីគេអញ្ចឹងលីមីតនេះ x ខិតទៅចិត្តបូកអណ្ណនអញ្ចឹងយើងត្រូវយកបូកអណ្ណនទៅជុះនៅកន្លែង x អញ្ចឹងហ៎កន្លែងណា x យើងជុះដោយបូកអណ្ណនតើឥឡូវយើងជួដាក់ក្នុងក្រដាសព្រៀងទាំងអស់គ្នាសិនមកដើម្បីចង់ដឹងថាលីមីតហ្នឹងមានរៀងមិនកំណត់ឬក៏ជួទៅឃើញចម្លើយតោះនេះយើងជួមកកន្លែងណា x យើងជួដោយបូកអណ្ណនអញ្ចឹងហ៎កន្លែងនេះ x1 យើងជួដោយបូកអណ្ណនអានេះជួដោយបូកអណ្ណនដូចគ្នាអញ្ចឹងយើងសាកមើលមកមើលទៅគ្រាន់តែមើលយើងដឹងថាវារៀងបូកដកអណ្ណនលើបូកដកអណ្ណនមកដែរអញ្ចឹងហ៎ព្រោះនេះអីគេអានេះគឺចេញពីរឹសនោះនៅបានបូកដកអណ្ណនតែចម្លើយផ្លេចដាក់ដកមួយទៀតអញ្ចឹងណាមួយចំនួនចេញពីរឹសមកយើងអត់ដឹងថាបូកដកទេណាអញ្ចឹងយើងត្រូវដាក់បូកដកអណ្ណនមិនត្រូវប៉ុន្តែនេះអត់បានដាក់បូកដកតោះហើយអញ្ចឹងលីមីតនេះរៀងមិនកំណត់គឺអណ្ណនលើអណ្ណនអញ្ចឹងណាតោះអញ្ចឹងយើងដាក់មកនេះលីមីតប៉ុណ្ណេះរៀងអណ្ណនលើអណ្ណនអញ្ចឹងណាបើរៀងអណ្ណនលើអណ្ណនតើយើងគណនាបែបណាដើម្បីគណនាលីមីតរៀងអណ្ណនលើអណ្ណនយើងត្រូវដាក់ដើការ៉េដែលធំជាងគេជាកត្តារួមហើយសម្រួលកត្តានោះចោលអញ្ចឹងនេះហើយភាគយកនេះមួយណាដែលមានដើការ៉េធំជាងគេមួយណានេះមិន x អញ្ចឹងឯងអញ្ចឹងយើងដាក់ x ហ្នឹងទាញជាកត្តារួមហើយអាក្រោម x ដែរ x ដែរអញ្ចឹងយើងទាញជាកត្តារួមដូចគ្នាអញ្ចឹងបានយើងសម្រួល x នឹងចោលទៅបានឃើញចម្លើយតោះរបៀបធ្វើមើលទាំងអស់គ្នានេះបន្ទាប់មកយើងត្រូវនេះមកកតាប៉ានេះយើងត្រូវទាញ x ការ៉េដើម្បីអីដើម្បីចេញពីរ៉ាឌីកាល់នេះសិនហើយចេញពីរឹសការ៉េនេះសិនអញ្ចឹងហ៎ដើម្បីបញ្ចេញបានមកយើងទាញឲ្យគេមិនទាញ x ការ៉េអញ្ចឹងកតាមុខនេះសល់ឲ្យគេកតាមុខនេះទាញ x ការ៉េទៅមិនសល់សល់1លើ xអញ្ចឹង1លើ x អាក្រោយមិនសល់រឹស x លើ x ការ៉េមូលហេតុមិនសល់ប៉ុណ្ណឹងដោយសារបើយើងចង់ដឹងថាវាគុណបញ្ចូលវិញបានដូចដើមមួយណាស់យើងគុណមក x ការ៉េគុណនឹង1ស្មើ x ការ៉េសម្រួលមកបានប៉ុន្មានមិនសល់ x ដែរអញ្ចឹងអំដើមកនេះដែរដូចគ្នាអញ្ចឹងហ៎ហើយអាក្រោយ x ការ៉េគុណមកបាន x ការ៉េឬការ៉េនៃ xអញ្ចឹងសម្រួល x ការ៉េចេញមកបានគេមិនសល់គេមិនសល់រឹសការ៉េ x អញ្ចឹងហ៎អញ្ចឹងវាដូចអាដើមនេះវិញយើងទាញ x ការ៉េដើម្បីអីដើម្បីចេញពីនេះចេញពីរឹសការ៉េមួយនេះអញ្ចឹងហ៎អាក្រោមដូចគ្នាអាក្រោមយើងទាញ x ការ៉េដូចគ្នាជាកត្តាដើម្បីចេញពីរឹសការ៉េមួយនេះចាអាក្រោមនេះសល់ដូចគ្នាអានេះមានមេគុណហ៎វាមានមេគុណវាគាត់ហ្នឹងនេះមេគុណ2អញ្ចឹងណាអានេះមេគុណ3ដូចគ្នាអញ្ចឹងវានៅសល់ដដែលដូចគ្នាណា
ហ្នឹងតោះទៅមុខទៀតមកនេះបើបានប៉ានេះហើយបានប៉ានេះហើយយើងបញ្ចេញមកអញ្ចឹងឯង x ការ៉េបញ្ចេញពីរឹសការ៉េបានប៉ុន្មានគឺបាន x អញ្ចឹងរឹសការ៉េនេះហើយនឹងការ៉េនេះគឺអស់អញ្ចឹងឯងអញ្ចឹងសល់អីគេសល់ x ចាក់ក្រោមមកក្រោមដូចគ្នាអាក្រោមបញ្ចេញពីរឹសនេះអាក្រោមនេះ x ការ៉េបញ្ចេញពីរឹសមកបាន x ដូចគ្នាអញ្ចឹងណាមកហើយធ្វើមិនទៀតបើប៉ុនេះហើយនេះប៉ុនេះហើយគឺយើងត្រូវទាញ x ជាកត្តាទៀតដើម្បីកុំឲ្យញ៉េញ៉ៃយើងទាញ x ជាកត្តាទៀតជាកត្តារួមទៀតមកចឹងមានអីគេកត្តាមុខនេះមាន x របស់វាហើយនេះមាន x ចឹងមកទាញមកនេះ x នេះទាញ x បាននឹងសល់ប៉ុន្មានសល់1ឃើញទាញ x មកក្នុងនេះបាននឹងសល់ប៉ុន្មានសល់1អាក្រោយប៉ុណ្្នេះនេះកត្តាប៉ុណ្្នេះទាំងអស់នេះទាញ x បាននឹងសល់អីគេមិនសល់កត្តាខាងក្រោយនេះចឹងហ៎នេះសល់កត្តាខាងក្រោយនេះយើងទាញគេបាត់ទាញនេះ x ទាញ x នេះបាត់ចឹងហ៎អញ្ចឹងសល់នេះ x បូកឬការ៉េនៃប៉ុណ្្នេះនេះឃើញហ៎ប៉ុណ្្នេះចឹងមកអាក្រោមដូចគ្នាអាក្រោមយើងទាញ x ជាកត្តារួមនឹងគ្នាអញ្ចឹងសល់ដូចឥឡូវដែរណាតោះតទៅមុខទៀតមកនេះនាំឲ្យលីមីត x ខិតទៅបូអណននេះយើងផ្ដាច់មកដល់នេះយើងផ្ដាច់ប៉ុណ្្នេះមកមើលឥឡូវសិនប៉ុណ្្នេះឬការ៉េនេះមានន័យថាឬសរបស់ x ផងនិងឬសរបស់នេះកត្តាវងកញ្ចក់នេះផងអញ្ចឹងហ៎តារបស់វងកញ្ចក់នេះហងអញ្ចឹងណាវាមាន2អញ្ចឹងណានេះ2អានេះស្មើនឹងផលគុណកតាឯនេះឃើញហ៎ x គុណនឹងកតាប៉ុណ្្នេះអញ្ចឹងវាមាន2កតាណាអញ្ចឹងឬការ៉េវាគឺរបស់ x ផងរបស់មកតានេះផងអញ្ចឹងណាបូកដកយើងផ្ដាច់អត់កើតទេប៉ុន្តែគុណចៃយើងផ្ដាច់គឺក៏ដាក់ចូលគ្នាបានអញ្ចឹងណាតោះហើយយើងផ្ដាច់មកនេះឃើញហ៎គឺ x នេះបានឬការ៉េ1របស់វាអញ្ចឹងណា x នេះឬការ៉េរបស់វា1អាក្រោយនេះនេះអាក្រោយប៉ុណ្្នេះយើងនឹងជាប់ប៉ុណ្្នេះទៀតប៉ុណ្្នេះជាប់ឬការ៉េដែរអញ្ចឹងហ៎នេះជាប់ប៉ុណ្្នេះយើងផ្ដាច់យើងគណៈផ្ដាច់ឬការ៉េចេញពីគ្នាទេអាក្រោមក៏ដូចគ្នាអាក្រោមផ្ដាច់ដូចគ្នាផ្ដាច់នេះផ្ដាច់ផ្ដាច់ x នេះផ្ដាច់1អាខាងមកតាប៉ុណ្្នេះផ្ដាច់1ដែរអញ្ចឹងណាហើយផ្ដាច់ដើម្បីអីគឺដើម្បីសម្រួលចោលឃើញហ៎យើងសម្រួលចោលនេះអញ្ចឹងនេះដូចគ្នាដូចគ្នាយើងសម្រួលចោលកើតអត់សម្រួលចោលកើតអញ្ចឹងយើងសម្រួលមកនេះសម្រួល x អឺឬការ៉េនៃ x អានេះក៏សម្រួលឬការ៉េនៃ x ដូចគ្នាអញ្ចឹងយើងសល់ប៉ុន្មានយើងសល់លក្ខតាប៉ុណ្្នេះទាំងអស់ហ៎អញ្ចឹង limit x ខិតទៅរកសល់នេះឃើញសល់ប៉ុណ្្នេះសល់ប៉ុណ្ណឹងហើយយើងជុះលេខចូលមកប៉ុន្តែអាក្នុងកន្សោមនេះយើងមើលទៀតបើយើងសាក់គិតជុះលេខអឺជុះ x ខិតចិត្តហ្នឹងមើលជុះ x ខិតចិត្តបូកអណ្ណនជឹងយកបូកអណ្ណនទៅជុះហ្នឹងជុះមកអញ្ចឹងជុះមិនអានេះបានអីគេបានបូកអណ្ណនចានេះបានបូកអណ្ណនការ៉េអញ្ចឹងរៀងវាគឺអណ្ណនលើអណ្ណនដដែលអញ្ចឹងហ៎អញ្ចឹងត្រូវបំលែងនេះអាក្រោយនេះទៀតធ្វើអាក្រោយនេះទៀតអញ្ចឹងហ៎នេះអាក្រោមនេះទាំងពីរឃើញហ៎បើយើងជុះទៅមិនអណ្ណនលើអណ្ណនដដែលអញ្ចឹងហ៎អាហ្នឹងត្រូវធ្វើតាមរូបមន្តនេះត្រូវស្វែងយល់រូបមន្តនេះដោយខ្លួនឯងឬ n នៃ x ស្វ័យគុណ m គឺស្មើ x ស្វ័យគុណ m លើ n អញ្ចឹងហ៎អញ្ចឹងអាលើអានេះអា x ស្វ័យគុណ m នេះគឺយកទៅដាក់លើភាគយកអានេះដាក់នៅភាគបែងលោកឃើញហ៎ហើយអានេះដូចគ្នា x ស្វ័យគុណ a លើ x ស្វ័យគុណ b ស្មើនឹង1 x ស្វ័យគុណ b គុណនឹង x ស្វ័យគុណដល់ a បាទនេះយើងបញ្ចុះមកក្រោមស្វ័យគុណវាត្រូវដោសញ្ញាទៅជាដកណា
អានេះដូចឲ្យស្មើមិនទៀតបើយើងបោះ b ទៅលើអញ្ចឹងអា a នេះនៅដដែលអញ្ចឹង b នេះគឺបដូរសញ្ញានេះបដូរសញ្ញាឃើញទេគឺនេះអញ្ចឹងស្មើនេះទៀតបាទអានេះវានៅដដែលនេះ x + a នេះនៅដដែលប៉ុន្តែ b នេះយើងបោះទៅលើគឺយើងបានដក b ឃើញទេខ្លាច់ x + ដក x + b នេះយើងបោះទៅលើគឺ x + ដក b ឃើញទេមកអានេះទៀតអានេះ1លើ x ស្វ័យគុណ a បើយើងចង់ទៅសេបែបនេះគឺ x ស្វ័យគុណដក a ដូចតើលើដែរប៉ុន្តែប៉ុនកលើនេះ1អញ្ចឹងដាក់បញ្ជាក់អស់ហ្មងតោះអានេះ x ស្វ័យគុណ a បើចង់បញ្ចុះមកក្រោមគឺ1លើ x ស្វ័យគុណដក a អញ្ចឹងណាហើយបោះគុណមួយទៀត x ស្វ័យគុណដក x ស្វ័យគុណ a គុណនឹង x ស្វ័យគុណ b ស្មើនឹង x ស្វ័យគុណ a + b អញ្ចឹងប្រមាណវិធីគុណយើងត្រូវបូកមើលបូកអីគេបូកដឺការ៉េវាឬបូកនិតសន្វាអញ្ចឹងណាបើចែកចែកយើងដកវិញណាដកដឺការ៉េវាឬនិតសន្ហ្នឹងដកវិញបើសិនជាបូកដកបើសិនជា x ស្វ័យគុណ a បូក x ស្វ័យគុណ b គឺយើងបូកដកគ្នាកើតទេប៉ុន្តែបើសិនជា x ស្វ័យគុណ a បូក x ស្វ័យគុណ a ដូចគ្នាយើងបាន 2x ស្វ័យគុណ a ណាមកប៉ុន្តែកុំនិយាយយូរពេកនិយាយយូរពេកអាចនឹងវែងមកលោកឧទាហរណ៍មើលមួយនេះឫសការ៉េនៃឫសការ៉េនៃ x លើ x ស្វ័យគុណ2អញ្ចឹងណាស្មើនេះយើងបំបីតាមរូបមុននេះឃើញទេគឺនេះកន្លែងនេះ x ស្វ័យគុណប៉ុន្មាន x ស្វ័យគុណ1អញ្ចឹងកន្លែងនេះប៉ុន្មានឫសការ៉េគឺ2អញ្ចឹងគឺ1លើ 2x ស្វ័យគុណ1លើ2អានេះនៅដដែលតោះឥឡូវតម្លាក់ចង់តម្លាក់មកក្រោមមក1លើអីយកនេះមកបំបែកណាយកនេះយកប៉ុននេះមកបំបែកឲ្យមើលឲ្យមើលតោះអញ្ចឹងនេះយើងយកអាប៉ុននេះតម្លាក់មកក្រោមបានឯគេមិនបានដក x ស្វ័យគុណដក1លើ2នេះតាមរូបមុននេះមកថារូបមុនណារូបមុននេះចុះនេះរូបមុននេះអញ្ចឹងហ៎តម្លាក់មកក្រោមអញ្ចឹងណានៅលើតម្លាក់មកក្រោមគឺបានដកឬក៏នេះរូបមុននេះនេះប៉ុននេះគឺតម្លាក់មកក្រោមគឺបានដកឃើញហ៎នេះឃើញហ៎អញ្ចឹងស្មើស្មើទៀតមកយើងដាក់គោលដាក់ x គោលរួមអញ្ចឹងនេះអញ្ចឹង x មិននេះយើងបានណាទៀតហើយនេះចូលនេះប៉ុណ្្នេះ x ស្វ័យគុណ a គុណនឹង x ស្វ័យគុណ b នេះគឺយើងបូកតែស្វ័យគុណទេឃើញទេអញ្ចឹងនេះដាក់គោលរួមឃើញទេបានចូលរូបមុននេះចូលរូបមុននេះមកឥឡូវកណីឥឡូវនេះមកកណីមកនេះដើម្បីបូកដកប្រភាកយើងត្រូវតម្រូវភាកបែងហើយបានយើងបូកដកហើយពេលបូកដកយើងបូកដកតែភាកយកទេភាកបែងរក្សាទុកនៅដដែលអញ្ចឹងណាអញ្ចឹងអានេះ2ភាកបែងវា1អញ្ចឹងត្រូវគុណនឹងប៉ុន្មានហើយបីបាន2ត្រូវគុណនឹង2អញ្ចឹងណាគុណ2អញ្ចឹងបើភាកបែងគុណនឹង2ភាកយកគុណនឹងប៉ុន្មានដែរភាកយកត្រូវគុណនឹង2ដែរអញ្ចឹងគុណមក2 2ដង4អញ្ចឹង4លើ2បណ្ណសេច្រើនទេជាលសេមកចឹងដាក់ថា4លើ2អញ្ចឹងណា4លើ2ដកនឹង1លើ2គឺស្មើនឹង3លើ2នេះបានប៉ុណ្្នេះបានប៉ុណ្្នឹងហើយយើងទៅសេនេះអានេះបានប៉ុណ្្នេះឧទាហរណ៍បានប៉ុណ្្នេះណាយើងទៅសេមិនចេះវិញសេមកបានប៉ុន្មាននេះអាក្រោមនេះគឺកន្លែងនេះឥឡូវនេះគឺនេះកន្លែងនេះ x ស្វ័យគុណ3នេះអញ្ចឹងណាយើងសេមកអញ្ចឹងយើងបានប៉ុណ្្នេះអបប៉ុននេះនឹងគឺស្មើប៉ុននេះទៀតអញ្ចឹងមកអញ្ចឹងយើងដាក់រឹសឲ្យវាទាំងអស់មកបានណាបានដូចគ្នាប
រឹសមួយនេះចេញពីរឹសការ៉េមកបានប៉ុន្មានបានមួយដូចគ្នាអញ្ចឹងយើងអាចពាក់រឹសឲ្យវាបានដូចគ្នាណាបើសិនជា2បានយើងពាក់រឹសឲ្យវាកើតប៉ុន្តែមួយអញ្ចឹងយើងពាក់រឹសឲ្យវាកើតព្រោះមួយចេញពីរឹសការ៉េមកគឺនៅតែមួយដដែលតើទៅមុខទៀតនេះមកដល់នេះហើយប៉ុន្តែលំហាត់នេះខ្ញុំអត់ធ្វើតាមរូបមន្តនោះទេគឺធ្វើតាមលើកជាការ៉េហើយពាក់រឹសការ៉េវាមកអញ្ចឹងណាកុំឲ្យវែងនេះឥឡូវនេះយើងលើកជានេះការ៉េវាលើកប៉ុននេះមកលើកជាការ៉េហើយយើងពាក់រឹសការ៉េឲ្យវាអញ្ចឹងណាបើយើងស្រួលទៅនេះបើយើងស្រួលទៅគឺពីនេះស្រួលនឹងរឹសការ៉េនេះអស់អត់អស់ដូចគ្នាដូចដើមអញ្ចឹងវាស្មើនឹងរឹសការ៉េនៃ x លើ x ស្វ័យគុណ2ដដែលអញ្ចឹងណាដោយសារយើងស្រួល2នេះនឹងនេះរឹសការ៉េនេះអញ្ចឹងអស់ដូចគ្នាណាអស់អញ្ចឹងអស់អញ្ចឹងវាដូចដើមអញ្ចឹងយើងអាចសេអញ្ចឹងបានណាអាក្រោមដូចគ្នាមកអញ្ចឹងនេះអាក្រោមនេះដូចគ្នាយើងលើកជាការ៉េមកហើយពាក់ឲ្យវាមកអញ្ចឹងពាក់បានប៉ុណ្ណឹងណាមកបន្តទៀតបន្តមកទៀតតោះ limit នេះឃើញយើងអាចសេចេះបានប៉ុណ្ណឹងកតាប៉ុណ្ណឹងណាមកកតាប៉ុណ្នេះអានេះឬការ៉េនេះនៅក្នុងឬការ៉េដូចគ្នាអានេះក៏នៅក្នុងឬការ៉េដូចគ្នាអញ្ចឹងយើងដាក់ឬការ៉េរួមបានបានដូចគ្នានេះបានប៉ុណ្នេះហើយអានេះ x ស្វ័យគុណ4នេះបានមកពីណានេះបានមកពីនេះ2គុណនឹង2នេះអញ្ចឹងណា2នេះគុណនឹង2នេះស្មើនឹង4មកអាក្រោមដូចគ្នាអាក្រោម 3x លើ x ស្វ័យគុណ4ហើយ 4x ស្វ័យគុណ4នេះបានមកពីណាគឺបានមកពីនេះដូចគ្នានេះឃើញទេយើងយក2គុណនឹង2នេះស្មើនឹង4ណាហើយយើងស្រួលមកអានេះ x នេះយើងស្រួលនឹងនេះ x មួយនេះអញ្ចឹងហ៎អញ្ចឹងសល់ប៉ុន្មានមិនសល់3លើប៉ុន្មានលើ x ស្វ័យគុណ3អញ្ចឹងហ៎ឥឡូវនេះស្រួល x នឹង x មកគឺយើងអស់ x 1នេះ x ស្វ័យគុណ4នេះយើងអស់ x 1អញ្ចឹងសល់ប៉ុន្មានសល់1លើ x ស្វ័យគុណ3នេះបាទមិននេះបើបាទប៉ុណ្្នឹងហើយយើងជុះលេខមកអត់បាក់ទេជុះលេខមកនេះជុះមកកន្លែងណា x យើងជុះដោយបូអណនអញ្ចឹងណាមកកន្លែងណា x យើងជុះដោយបូអណននេះជុះមកនៅបូអណនគ្រប់មកហើយកតានេះមើលទៀត1លើបូអណនស្មើ0មួយលើបូកអណនគីបក៏ស្មើ0ដែរឲ្យតែលើអណន2លើបូកអណនក៏ស្មើ0 3លើបូកអណនក៏ស្មើ0ដែរអញ្ចឹងឯងអាចារ្យកតាលើនេះសល់ប៉ុន្មានគឺសល់1អាក្រោមនេះគឺសល់1ដូចគ្នា1លើ1ស្មើ1ដដែលអត់ទៅណាទេនេះហើយចង់និយាយកន្លែងនេះបន្តិចគឺមួយចំនួនលើអណនគឺស្មើ0ទាំងអស់ណាទូកន្លែងនេះមានមក1000មក10000មកសែនមកលានអីក៏ដោយគឺលើអណនគឺស្មើនឹង0ណាអញ្ចឹងណាបើសិនជាអណនលើមួយចំនួនគឺស្មើនឹងអណនវិញណាទោះអណនលើ0ក៏ដោយក៏ស្មើនឹងអណនដែរបូកអណនលើ0ក៏នឹងស្មើនឹងបូកអណនដូចគ្នាណាមកយើងដាក់ដូចនេះមកដូចនេះ limit x ខិតរោបូកអណននៃអនុគមបនេះគឺស្មើនឹង1 limit ឃើញហើយយើងកាក់នាមកក៏ផ្លុះតែដល់ពេលចម្លើយវាគឺស្មើនឹង1តិចមែនតេនមកនេះលំហាត់អនុវត្តលីកណីលីមីតខាងក្រោមនេះលំហាត់អនុវត្តនឹងលីមីតនេះហើយចម្លើយស្មើនឹង1តោះឥឡូវរៀនកណីទាំងអស់គ្នាមក
អរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូនេះរហូតដល់ចប់ហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង